Gansberg, world-class quality. Gansberg, a real German premium beer. លោក ត្រូដូ បាន និយាយ នៅ ក្នុង សេចក្តី ថ្លែងការណ៍ មួយ ថា រាល់ ការ សន្ទនា ទាំង អស់ នឹង មិន ងាយ ស្រួល នោះ ទេ ប៉ុន្តែ វា មាន សារៈ សំខាន់ ខ្លាំង ណាស់ ដែល យើង ត្រូវ ក្រោក ឈរ ឡើង សម្រាប់ អ្វី ដែល សំខាន់ សម្រាប់ ជនជាតិ កាណាដា ហើយ នេះ ជា អ្វី ដែល យើង តែង តែ ធ្វើ ហើយ យើង នឹង បន្ត ធ្វើ ទៅ ទៀត នៅពេលដែលត្រូវបានសួរអំពីឧបតិវហេតុនេះក្រសួងការបរទេសរបស់ចិនបាននិយាយថាប្រទេសកាណាដាគួរតែបង្កើតលក្ខខណ្ឌជាមួយនឹងសកម្មភាពជាក់ស្ដែងដើម្បីកែលម្អទំនាក់ទំនងជាមួយទីក្រុងប៉េកាំងទន្ទឹមនឹងនេះអ្នកនាំពាក្យក្រសួងការបរទេសចិនលោកស្រីម៉ៅនីងបាននិយាយថា ប្រទេសចិនមិនមានបញ្ហាជាមួយនឹងការសន្ទនាដោយស្មោះត្រង់នោះទេប៉ុន្តែវានឹងមានរឿងដែលយើងនឹងមិនយល់ស្របអ្នកបកប្រែបាននិយាយនៅក្នុងនាមលោកស៊ីជីនពីងនៅក្នុងវីដេអូនោះថាយើងត្រូវតែបង្កើតលក្ខខណ្ឌជាមួយនឹងសកម្មភាពជាក់ស្ដែងដើម្បីការលម្អទំនាក់ទំនងជាមួយទីក្រុងប៉េកាំងទន្ទឹមនឹងនេះអ្នកនាំពាក្យក្រសួងការបរទេសចិនលោកស្រីម៉ៅនីងបាននិយាយថា Gansberg, world-class quality. Gansberg, a real German premium beer.